បាទរុញមកឆ្វេងវិញឲ្យស្គីក្លីអូស្គីក្លីអូទៅឲ្យស្គីក្លីអូស្គីក្លីអូកាត់ចូលក្រោលបាទថែមជើងរបស់រ៉ូណាល់ដូថែមជើងរបស់រ៉ូណាល់ដូរ៉ូណាល់ដូបាទគ្រាប់ទី2នាទីទី60បាទធ្វើឲ្យខ្សែបង្កងស៊ូវតូនាំមកទៅលើស្ពើ2ទៅលើ1បាទ10នាទីមិនទាន់ដល់ស្រួលបួលផងបាទតង់ទី2យើងឃើញថាបាទស៊ូវតូរកក្របាល់នាំមកឲ្យបាទ2-1បាទទស្សនារូបភាពការបញ្ជូនបាល់ពីខ្សែការពីឆ្វេងបាទដូចស្គីក្លីអូបាទរ៉ូណាល់ដូអត់ទប់ទេផ្ដាច់បាល់បាទធ្វើឲ្យអ្នកចាំទីកាសានីការរបស់ក្រុមស្ពើបានត្រឹមតែឈរមើលតែប៉ុណ្ណោះបាទប្រាប់ហើយថាកុំប្រហែសបាទតាប្រហែសគឺប្រហោងអើយអូយបាទ fan បាទទួលរបស់អ្នកគ្រប់ត្រូលនៅបោកកីឡាឋានបាទសង្កពូស្តេឌីយមផ្ទាល់ប៉ុណ្ណេះនឹងហូ